រដ្ឋបាលជលផលបង្ហាញលទ្ធផលខេត្តកំពង់ឆ្នាំងចុះបង្ក្រាបបទល្មើសបឹងទន្លេសាបបង្ក្រាបបានជាច្រើនករណីរដ្ឋបាលជលផលកំពង់ឆ្នាំងកាលពីថ្ងៃពុធទី13កើតខែស្រាប់ឆ្នាំខាលចាប់ឆ្លាស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី10សីហាឆ្នាំ2022ក្រមប្រតិបត្តិការខណ្ឌរដ្ឋបាលជលផលកំពង់ឆ្នាំងរួមមានផ្នែករដ្ឋបាលជលផលផ្សារឆ្នាំងសហការជាមួយគណៈវិជាការឯកភាពស្រុកបរិបូរសហគមន៍នេសាទកំពង់ព្រះគគីដឹកនាំដោយលោកផៅសុភិតអភិបាលរងនៃគណៈអភិបាលស្រុកបរិបូរលោកអ៊ូសំខាន់នីរងខណ្ឌរដ្ឋបាលជលផលកំពង់ឆ្នាំងនិងលោកតាសៃហៈនីផ្នែករដ្ឋបាលជលផលផ្សារឆ្នាំងបានចុះប្រតិបត្តិការបង្ក្រាបបទល្មើសជលផលនៃចំណិចជ្រោយអ្នកតាចំណិចខ្សាច់សភូមិសេះស្លាប់ភូមិឆ្នុកទ្រូស្រុកបរិបូរខេត្តកំពង់ឆ្នាំងរបាយការណ៍បានបង្ហាញស្ដីពីការបង្ក្រាបបទល្មើសនេសាទលើបឹងទន្លេសាបដែលបញ្ជាក់ជូនអេដាមប្រតិភូរីរដ្ឋាភិបាលថានៅថ្ងៃទី13កើតខែស្រាប់ឆ្នាំខាលចាប់ឆ្លាស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី10ខែសីហាឆ្នាំ2022ខណ្ឌរដ្ឋបាលជលផលកំពង់ឆ្នាំងសហការជាមួយគណៈវិជាការឯកភាពស្រុកបរិបូរស្រុកជលគិរីនិងស្រុកកំពង់ត្រឡាចបានចុះប្រតិបត្តិការបង្ក្រាបបទល្មើសជលផលនៃចំណិចជ្រោយអ្នកតានិងចំណិចខ្សាច់សក្រោយភូមិសេះស្លាប់និងកំពង់អួរក្នុងស្រុកបរិបូរចំណិចព្រៃកន្លងចំណុចក្រោយភូមិថ្មីនិងគៀនតាម៉ានៅស្រុកជលគិរីនិងស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងដោយប្រប្រាស់កម្លាំងសរុប23នាក់មធ្យោបាយកាណូតស្មាច់7គ្រឿងវត្ថុតាងបំផ្លាញចោលរួមមានរបាំងសាច់ពូនចំនួន1ករណីស្មើនឹង5កន្លែងប្រវែង450ម៉ែត្រលូសាច់អួនចំនួន6មាត់រុះរើរបាំងស្បៃមួយចំនួន2ករណីស្មើនឹង15កន្លែងប្រវែង575ម៉ែត្រលូស្បៃមួយចំនួន13មាត់រុះរើរបាំងព្រួលរាំងចិត្តព្រែកមួយករណីស្មើនឹង15ម៉ែត្រលោកឫស្សីចំនួន4គ្រឿងព្រួលឫស្សីចំនួន10ផែស្មើនឹង50ម៉ែត្របង្គោល645ដើមនិងបានចាក់លេងត្រីចម្រុះចំនួន120គីឡូក្រាមទៅក្នុងធម្មជាតិវិញ។